ជ្រើសរើសយកស៊ីណូគ្លីនិកដែលការថែរក្សាសុខភាពរបស់អ្នកខ្ញុំនេះគឺមកពីស៊ីណូគ្លីនិកគឺជាគ្លីនិកមួយដែលមានលក្ខណៈមកពីសហរដ្ឋអាមេរិកដែលគ្លីនិកគឺមកពីសហរដ្ឋអាមេរិកតែម្ដងហើយមានបុគ្គលិកនៅទីនេះគឺមានភាពរឹងមាំរយៈតែហើយមានសេវាកម្មច្រើនដូចជាបាញ់ធ្លាក់ជាបានមកមកខ្ញុំពីមុនធ្លាប់មានគុណច្រើនឥឡូវនេះខ្ញុំមកជាបាននៅស៊ីណូគឺមានផលមកលើល្អច្រើនហើយឥឡូវនេះគឺចិត្តជាអស់ហើយចាំគាត់នៅស្នាមមួយហើយមួយទៀតស៊ីណូគ្លីនិកគឺមានសេវាកម្មច្រើនដូចជាចាក់ថតចាក់ filler ដែលធ្វើឲ្យពួកពេញទៅរបស់ខ្លួនហ្នឹងគឺមើលទៅក្មេងជាងវ័យហើយក៏មានសេវាកម្មច្រើនទៀតចា៎